យេហេតុអីបានជាប៉ាម៉ាក់ចៅខំធ្វើការរកលុយរាល់ថ្ងៃនៅតែអត់លុយសល់អញ្ចឹងចុះមិនបានជាយាយមានលុយសន្សំច្រើនម្ល៉េះ ចៅឯងមើលចុះយាយញ៉ាំតែបាយជាមួយទឹកសម្លឬមីស្រស់ធម្មតាធម្មតាចុះប៉ាម៉ាក់ចៅវិញ ប៉ាម៉ាក់ចៅវិញអីឲ្យតែល្ងាចឡើងដឹងតែស៊ុបពេញស៊ុបប៊ូហ្វេគ្រឿងសមុទ្រអាំងមិនដែលខានទេ បើយាយស្រេកទឹកវិញយាយផឹកតែទឹកធម្មតាចុះប៉ាម៉ាក់ចៅវិញ ប៉ាម៉ាក់ចៅវិញព្រឹកឡើងដឹងតែកាហ្វេប្រេប្រេថ្ងៃឡើងតែគោថែមគ្រីមមួយថ្ងៃមិនដឹងអស់ប៉ុន្មានកែវទេ យាយដើរទៅក្រៅចិត្តចិត្តយាយដើរឆ្ងាយបន្តិចយាយជិះឡានឈ្នួលចុះប៉ាម៉ាក់ចៅវិញ ប៉ាម៉ាក់ចៅដើរបន្តិចថាហត់ចាំឡានបន្តិចថាធុញដឹងតែហៅតាស៊ីមកដល់មុខផ្ទះមក បើអាវយាយពាក់រាល់ថ្ងៃវិញពាក់8ទៅ10ឆ្នាំចុះប៉ាម៉ាក់ចៅឯង ប៉ាម៉ាក់ចៅថាខោអាវឆ្នាំមុនវាមិនសមនឹងសម្រស់ឆ្នាំនេះទេអញ្ចឹងហើយទិញថ្មីរហូត បើយាយឃើញផ្លែឈើ1គីឡូ10ដុល្លារយាយងាកមុខចេញភ្លាមហើយប៉ាម៉ាក់ចៅ ប៉ាម៉ាក់ចៅឃើញថ្លៃកាន់តែចង់ដឹងថាវាមានរសជាតិមិនទិញម្ដង2គីឡូយកមកសាកបាត់ អឺយាយសន្សំលុយក្រែងមានរឿងអាសន្នប៉ាម៉ាក់ចៅវិញគិតអី ប៉ាម៉ាក់ចៅថាជីវិតមនុស្សរកបានត្រឹម30000ថ្ងៃទេមានលុយត្រូវតែចាយត្រូវតែសប្បាយខ្លាចតែងាប់ទៅចាយលុយមិនអស់នឹងណាយាយ